ជម្រាបសួរបងប្អូនកំពុងទស្សនាតាម page Facebook CBS Sport បាទយើងតបភាពរបស់យើងបាទប្រហែលថ្ងៃនេះគឺយើងធ្វើដំណើរក្នុងបេសកកម្មមកថតប្រម៉ូតកីឡាករថៃដែលត្រូវប្រកួតកម្មវិធីកម្ពុជានៅបណ្ដាជើងឯកគោជុលវគ្គ869គីឡូក្រាមបាទអញ្ចឹងការថតម្សិលមិញបងប្អូនបានមើលចប់អស់ហើយនៅការរៀបរាប់ផ្សេងផ្សេងពីដំណាក់ខ្ញុំបាទលោកលងសវណ្ណឌឿនលោកមនោរមលោកយើងម៉ៅអញ្ចឹងណាបាទយើងក៏បានរៀបរាប់អស់ហើយហើយអញ្ចឹងអាលទ្ធផលនៃការថតរបស់យើងហ្នឹងយើងនឹងយកទៅកាត់តបន្តនៅភ្នំពេញដើម្បីចេញប្រម៉ូតក្នុងទូរទស្សន៍ CNC ជូនលោកអ្នកហើយរូបថតរបស់គាត់សម្ដែងតួឯងទាំងប្រមាណក្រុមការងាររបស់យើងក៏នឹងផុសនៅក្នុងផេកជាបន្តបន្តអញ្ចឹងសូមតាមដានផេកបន្តបន្តនឹងដឹងមិនថាសកម្មភាពវីដេអូឬក៏រូបផ្សេងទេបាទខ្ញុំបាទសូមអរគុណផងដែរបាទដល់លោកគ្រូថាវិនសរដានឆៃលោកពៀកខាខែលោកជូលេដែលបានផ្ដល់ការសម្របសម្រួលជាច្រើននៅក្នុងខេត្តសុរិនប្រទេសថៃក្នុងការថតអីផ្សេងផ្សេងលោកថាវិនការពិតគាត់ជាដៃគូដ៏ស្អិតរមួតជាមួយក្រុមហ៊ុន CBS តាំងពីជំនាន់លោកគ្រូម៉ាសេរីនៅបាទហើយគាត់បានផ្ដល់នូវការប្រឹក្សាយោបល់ការចាត់ចែងការប្រកួតគូកងគូប្រកួតឲ្យមានភាពតរំតសងជាមួយគ្នាហើយកីឡាករគាត់ប្រមូលមកពីទូទាំងប្រជាណាចក្រថៃនិងជនបរទេសផ្សេងផ្សេងទៀតមិនថាចិនមិនថាបារាំងហ៊ុនឡង់អង់គ្លេសអូស្ត្រាលីអាមេរិកគឺមកហោហែដូចអង្គនេះជាងនេះអើតែចុងសប្តាហ៍នេះមានអ៊ីរ៉ង់មកទៀតបាទអ៊ីរ៉ង់ទៀតវាយជាមួយអង់គ្លេសបាទក៏យើងក៏រលូនទៅតាមហ្នឹងបាទអញ្ចឹងកំឡុងពេលដែលយើងកំពុងធ្វើដំណើរទៅកាន់ប្រទេសកម្ពុជាវិញពេលនេះគឺយើងមកឈៀងចូលនៅក្នុងផ្សារអូស្មាច់បាទផ្សារអូស្មាច់ហៅផ្សារចុងចោមបាទផ្សារចុងចោមនៅប្រហែលជា1គីឡូទៀតបាទយើងដល់ព្រំដែនបាទហើយយើងបានចូលទៅទិញអីវ៉ាន់ផ្សេងផ្សេងជាពិសេសអាជីវករនៅក្នុងផ្សារនេះគឺភាគច្រើនខ្មែរតែហ្មងបាទនេះដូចជាលោកវរៈថ្ងៃនេះអរគុណលោកវរៈបាទអរគុណមែនទែនដែលបានផ្ដល់នៅបានចូលលេងបាទបាទផ្ដល់នៅការអាហារមួយពេលដ៏ឆ្ងាញ់បាទអាហារមួយពេលដ៏ឆ្ងាញ់ឲ្យក្រុមការងាររបស់យើងហើយយើងបានជួបបងប្រុសអាជីវករហើយយើងដើរទិញផ្សេងផ្សេងគឺថាតបងឡើយមិនដែលមកគឺថាប្របាក្នុងការនិយាយគ្នាតាមពិតតាមពិតតែមិនប្របាបើយកទៅដល់ស្រុកថៃនេះគេនិយាយសរិនរដឿនរដឿនពេញហ្នឹងឯងបាទអញ្ចឹងចង់សួរលោករះតិចមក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 បាទចង់ដឹងថាលោករះរកមកប្រកបរបរនៅក្នុងនៃផ្សារឆောင်းចងនេះប្រហែលឆ្នាំ57ឆ្នាំហើយបាទ7ឆ្នាំហ្នឹងខ្ញុំចង់ដឹងនៅក្នុងផ្សារហ្នឹងប្រហែលភាគរយដែរដែលជាខ្មែរឬក៏ទាំងអស់ហើយជា 85% ខ្មែរជាអ្នករបស់របរនៅក្នុងផ្សារឆောင်းចំឬខេត្តសរិនប្រទេសថៃនេះបាទតែបាទ 15% ជាថៃគេលក់របស់គោបាទចុះអីវ៉ាន់យើងលក់នៅស្រុកថៃនេះប៉ុន្តែយើងយកពីថៃមកឬក៏យើងយកពីខ្មែរមកខ្លះអីវ៉ាន់ខ្លះក៏យកមកពីថៃអីវ៉ាន់ខ្លះក៏យកមកពីខាងខ្មែរអីវ៉ាន់ខ្លះក៏យកមកពីខាងតែផ្សេងផ្សេងទៀតបាទបាទចុះខ្ញុំចង់ដឹងអំពីគេហៅថាដំណើរការចរន្តនៃការលក់ដូរនៅក្នុងផ្សារឆောင်းចោមនេះតើសភាពជាអរទេដាច់ដែរឬទេហើយប្រឈមមុខនឹងបញ្ហាអីខ្លះបាទថាឥឡូវនេះមានបញ្ហាខ្លះដែរព្រោះថាជាកររងៃជួបប្រទះនៅបញ្ហាលីស៊ីងរបស់របរដែលថាគេថាកូពីណាដល់អញ្ចឹងទៅគេមានការរឹតបន្តឹងការចាប់គេមិនចង់ឲ្យមាននៅក្នុងទីផ្សារគេដូចអញ្ចឹងជីវកនៅផ្សារចងចងនេះជួបបញ្ហាពីថាលក់ដូរមិនសូវបានជាជនគេក៏មិនសូវមានលុយកាក់មកទិញពីបានព្រោះគេធ្វើស្រែធ្វើស្រូវអត់បានបាទបាទអូអញ្ចឹងបញ្ហាដែលថាចេះមិញលោកថាមានទីចាប់គេផ្អឹបគេបិទអញ្ចឹង
ដោយសារអីដោយសារតែយើងមិនបានបំពេញឯកសារការស្នើសុំណាមួយត្រឹមត្រូវឬក៏គេនឹកឃើញធ្វើគេធ្វើតែម្ដងគេថាគេមិនមិនឃើញធ្វើតែនេះជាបាប់ប្រទេសគេគេមិនឲ្យយកឲ្យបានពីនេះបាទបាទអឺតើបើតាមលោកជាជីអាជីវករតើលោកគិតថាតើមានដំណោះស្រាយអ្វីទេដើម្បីឲ្យដំណើរការលក់ដូរយកភ្លើងតែមុនអឲ្យអាជីវកររបស់យើងមានកម្រិតក្នុងការលក់កាន់តែត្រង់បើជាមុនតើវិធីគួរតែមានវិធីបែបម៉េចគឺថាគេមានវិធីដោះស្រាយសម្រាប់តែគេមានរីរដ្ឋាភិបាលគេគេមានផ្នែកដំណោះគេដើម្បីដោះស្រាយគេរកដំណោះស្រាយផ្សេងៗដល់អាជីវករដែលលក់ដូរនៅតាមខេត្តបាទបាទបាទសួរថាបងប្រុសតើឡើយដល់ខាងអាជីវកម្មបងប្រុសតិចមកបងប្រុសបងជំរាបសួរបងបងលក់អីដែរបងនៅក្នុងផ្សារចំចំខ្ញុំលក់គ្រឿងក្រអូបគ្រឿងក្រអូបដូចចងវរៈមិនគាត់និយាយប្រាប់ថារឿងស្ងាត់បាទរឿងស្ងាត់ទៅរឿងស្ងាត់ទៅមុននេះបាទចុះចុះគេមានគេមានខែបើគេគេមានថាខែណាឡើងខែណាចុះអីគេមានដែរបងអត់មានទេបងឥឡូវគឺធ្លាក់ចុះខ្លាំងហ្មងសេដ្ឋកិច្ចគឺដូចមុនពួកទៀតបងខ្ញុំចង់ដឹងថាបើសិនជាយើងចង់សំណូមពរអីពីខាងខ្មែរយើងគឺនៅកាជីវករក្នុងនេះគឺអត់មានសិទ្ធិទេព្រោះយើងនៅក្នុងប្រទេសខ្មែរយើងអត់មានសិទ្ធិទេព្រោះនៅក្នុងប្រទេសខ្មែររបស់គេជាច្បាប់របស់គេអូអូមើលទៅបងស្រឡឹងឃើញទៅមុខទៀតវាអាចកាន់តែស្ងាត់ឬក៏ខេឬក៏ឡើងវិញទៅតាមបងគិតមើលតាមគិតមើលទៅវាអាចស្ងាត់ជាងមុនទៅទៀតអូចឹងអាជីវកររបស់យើងអាចលំបាកជាងមុនឆ្ងាយគាត់អ្នកខ្លះគាត់ចេះតែទ្រាំនៅទៀតឬក៏គាត់នឹងផ្លាស់ដូរទៅទីណាផ្សេងចូលប្រកបវិញទៅបងទៅអ្នកខ្លះក៏គេមិននឹងទៅធ្វើអីគេតែទ្រាំនៅសិនទៅដូចបងហ្នឹងតាមកលៈទេសៈបាទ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 អញ្ចឹងអរគុណបងអរគុណបងបាទអរគុណលោកវិរៈអរគុណអ្នកស្រីលីនបាទអរគុណនេះគ្នាគាត់ជាភារកិច្ចរបស់លោកវិរៈហើយគាត់ប្រកាយធ្វើប្រហុកឆ្ងាញ់មែនបាទប្រកាយធ្វើប្រហុកឆ្ងាញ់មែនខ្ញុំឲ្យមេដៃមែនថាតើសើពីអីអីទេបើសិនជាគាត់មានមុខមហោបទីលោកមហោបលោកអីនៅភ្នំពេញនេះក៏បងប្អូនចាំជួបខ្ញុំខ្ញុំតាមគាត់ទៅទៀតបាទតាមគាត់តទៀតឥឡូវនេះខ្ញុំអរគុណត្រឹមហ្នឹងបាទក្រុមការងារបាទក្រុមការងាររបស់ខ្ញុំក៏បន្តដំណើរទៅបន្តដំណើរទៅទួលដែនបន្តទៀតបាទបាទបងបាទអឺដំណើររបស់យើងបន្តគឺលមកលមកលោកអ្នកថាដំណើរបន្តរបស់យើងគឺលមកហ៎បាទលមកលមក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 ហោះទៅមកខាន់មកខាន់ហោះមកខាន់ហ៎អាចជីលមកទៅវិញជីលមកជីលមកជីលមកថាថាងអីអីមកនេះដល់តាមវិញមកទៅទស្សនិកជនយើងជីលមកពីសាចុងចងបាទនេះលមកនេះបាទគឺយើងទៅកាត់ព្រំដែនអូស្មាច់បងប្អូនគ្នាអញ្ចឹងតាមដានការធ្វើដំណើររបស់យើងបងប្អូនគ្នាបាទវេលាថ្មនេះគឺម៉ោង 7:00 ក្តៅតិចៗលមកបាទបាទគេតាមមុននឹងបាយគ្នាបូរាមិត្តភក្តិគាត់យូយូជួបគ្នាម្ដងបាទ20ឆ្នាំយូយូម្ដងបាទបាទរស់ស៊ីនៅសាសំចោមអរគុណបាទបាទមកបាយសង្ឃឹមថាគោចូលវគ្គ8 9 10មកទៀតបាទជួបគ្នាបាទអរគុណមកទៀតបាទបាទបាទ
ាយតាមផ្លូវណាបាទឃើញថាក្រុមការងារកោជោវគ្គ8របស់យើងគឺបដូរបរិយាកាសបរិយាកាសរហូតបាទជីឡានជីតុកតុក300ហ៎រ៉ុកខែនមិនមែន300ទេរ៉ុកខែនអូរ៉ុកខែនរ៉ុកខែនបាទរ៉ុកខែនមិនមែនរ៉ុកកែទេបាទអាស្រ័យគឺរ៉ុកខែនផលិតពីម៉ូតូមួយហើយនឹងឈើបាយជូរណាបាយបាយឈើប្រហែលជា10 80ណាឯខ្មៅគេហៅតែបាទយើងហៅតែបាទ300មិនមែន300ទេ300ដូចលម្អទូចហ្នឹងឯងទូចហ្នឹងតែឆ្ងាយមួយគីឡូមកតែខឹងមកតែខឹងមកតែមកខឹងមកអត់បាទអូខេគឺបងអស់ម៉ាល់អង្គុយក្រោយមែនឯងបាទចាំចាំថតតែខិតទៅទៀតវ៉ាន់នេះរុញនេះរុញនេះសំខាន់រុញនេះរុញឲ្យវាយឲ្យវ៉ាន់យើងនេះនោះតែវាយឲ្យវ៉ាន់បាទវាជាការផ្សងព្រេងមួយដែលគិតថាសបាយសំខាន់គឺយើងបានធ្វើបេសកកម្មមួយយើងក្រៅតែពីបេសកកម្មដែលយើងបានត្រូវបំពេញទស្សនវិជ្ជាបងទស្សនវិជ្ជាគឺយើងបានស្គាល់នៅស្ថានភាពទូទៅផ្សេងផ្សេងនៅក្នុងស្រុកទេរបស់គេដែរបាទបាទផ្លូវគេអូយនេះមែននេះផ្លូវនេះចំណតឡាននៅផ្សារអូស្មាច់ក្នុងខេត្តសុរិនបាទផ្សារចំចោមគេហៅថាផ្សារចំចោមយើងបងប្អូនស្ថានភាពនេះផ្លូវគេស្អាតតាមពីដើមគេអត់ផ្លូវស្អាតណាបាទផ្លូវនេះផ្លូវនេះបាច់ជា3ឡាញហើយមានផ្លូវ